หาตะกูลตักตะกูลกกตะกูลจันตะกูลขมายตะกูลไอ้ก็ได้เอาวีประดอลอัฐประโยชน์เอาไว้คละสำหรับสุขภาพตะกูลมีวิตามินซีได้ทรอบตะลือทากรูชมามีวิตามินซีพาชันมีวิตามินซีแต่เคยปลายปอบใบตองจังเคยดาวสาวมีบางคนบางมีดาวปลายใบตองตะกูลนี่โอ้ยช่วยเต้นแค่ไหนแค่ไหนบุ๊กก็ได้เหมือนกันจ้าชิมิซูสวัสดีบ่าวๆออกนี้สวัสดีกับการวิดีโอชาแนลแบบนี้พี่น้องชื่อมวยนึงខ្ញុំថ្ងៃនេះនាំបងប្អូនមើលទេសភាពនៅវាលស្រែវាលស្រូវអូខេបងប្អូនមកនឹងចូលទៅដល់វីដេអូយើងហើយនាំបងប្អូនមកមើលការកិត្តគុណអូខេនេះជិះធំជិះរបស់ដោយឯងបងប្អូនបងប្អូនទីមើលនេះតគុណទឹកឬមើលក៏តគុណកោកបងប្អូនណាខ្លះស្គាល់តគុណទឹកគេស្គាល់ដល់របៀបណាសម្គាល់ទៅលើអ្វីហើយតគុណទឹកយើងសម្គាល់ទៅលើដើមវាយ៉ាងម៉េចដែរបងប្អូនដឹងអាចជួយខមមិនដឹងបងប្អូនតគុណនេះដោះនៅវាស្រ័យដោយឯងហើយខ្ចីនឹងរបស់បងប្អូនហើយឃើញចឹងក៏ទ្រាំបានក៏កាច់យកមកទុកແມ່ມີຈົ່ງມີເດບ້ອງບ້ອງມັນດັ່ງໃຫ້ສະເນຍຕະກູນ1ឲ្យតែចែងថាពាកຕະກູນមានទឹកមានកោកមិនថាຕະກູນនេះគេហៅថាຕະກູນទឹកហ្នឹងណាបងប្អូននៅលើកោកតែຕະກູນនេះຕະກູນទឹកទេមើលដើមវាណាវែងវែងមួយទៀតវីដេអូនេះខ្ញុំចង់ងាយទៅបងប្អូនថាតើយើងញ៉ាំຕະກູນមិនថាຕະກູນទឹកຕະກູນកោកຕະກູນចិនຕະກູນខ្មែរຕະກູນឯងគេណាឲ្យវាផ្ដល់អត្ថប្រយោជន៍អ្វីខ្លះសម្រាប់សុខភាពរបស់យើងក្រោយពេលដែលយើងបានញ៉ាំតកូននេះរួចហើយកោះទៅតាមដានថាវាផ្ដល់អត្ថប្រយោជន៍អ្វីខ្លះកុំភ្លេចតាមដានដល់ចប់វីដេអូណាបងប្អូនចាបងប្អូនមកងាកមកមើលពីបន្លែតកូនវិញណាបន្លែតកូនវាសម្បូរទៅដោយជាតិសរសៃប្រូតេអ៊ីនកាល់ស្យូមជាតិដែកវីតាមីន A និងវីតាមីន C ជាដើមហេតកូនមានវីតាមីន C ដែរធ្លាប់តែលឺថាក្រូចឆ្មាមានវីតាមីន C ផាសិនមានវីតាមីន C តែតកូនមានវីតាមីន C បងប្អូនដែរស្គាល់ដែរលឺហ៎បងប្អូនបើសិនជាបងប្អូនអត់ដែលលឺទេឥឡូវខ្ញុំមកប្រាប់បងប្អូននៅក្នុងវីដេអូនេះដែរថាតកូនមានវីតាមីន C ដែរណាជាបងប្អូនដែលយងទៅលើឯកសាររបស់ពេទ្យយើងគាត់បានបញ្ជាក់ថាតកូនវាមានសារធាតុចិញ្ចឹមវីតាមីន C ដែរព្រោះវាអាចជួយបង្កើនមុខងារប្រព័ន្ធភាពសាំរបស់មនុស្សយើងនៅក្នុងសាច់ពីងកាយបានណាបងប្អូនហើយមួយវិញទៀតតកូនហ្នឹងក៏វាអាចជួយទៅដល់ភ្នែកដែរព្រោះវាសម្បូរទៅដល់វីតាមីន A ចាបងប្អូនបើសារធាតុចិញ្ចឹមមួយទៀតគឺជាតិដែកខ្ញុំគាត់ថាបងប្អូនទាំងអស់ប្រកបជាដឹងឲ្យតែឃើញតកូនដឹងថាវាសម្បូរជាតិដែកជាសេះអ្នកក៏បានជាតិដែកញ៉ាំតកូនហើយការញ៉ាំតកូនវាអាចជួយព្យាបាលស្បែករបស់យើងផងដែរបងប្អូនហើយមួយទៀតធ្វើស្បែកយើងមានសំណើមมันស្ងួតហើយក៏มันរមាស់ផងដែរអូខេនៅក្នុងវីដេអូនេះមានតែប៉ុណ្ណេះឯងដែលខ្ញុំចែកដែរទៅកាន់បងប្អូនថាតើកញ្ញាប្លែកតកូនវាផ្ដល់ថាយកដូចខ្លះសម្រាប់សុខភាពហើយវាមានចំណុចពិសេសអ្វីខ្លះតើបងប្អូនមានប្រភេទតកូនអីខ្លះអូខេបើសិនជាបងប្អូនទាំងអស់គ្នាដឹងថាការញ៉ាំតកូនប្លែកតកូននេះទាំងតកូនកោកអង្គនទឹកវាផ្ដល់អត្ថប្រយោជន៍ផ្សេងពីអ្វីដែលខ្ញុំបានលើកនៅក្នុងវីដេអូបងប្អូនអាច comment នៅក្នុងកុំវីដេអូដើម្បីចែកមេតទៅកាត់បងប្អូនយើងដល់តែទៀតឲ្យគាត់បានដឹងនឹងទទួលបាននូវចំណេះដឹងថ្មីថ្មីអូខេអរគុណច្រើនបងប្អូនដែលតែងតែចូលចិត្តនឹងតាមដានវីដេអូចែករំលែកអំពីពីនេះពីនោះរបស់ខ្ញុំអរគុណបាយបាយ